បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សនិងអ្នកឃ្លាំមើលសេរីភាពសារព័ត៌មានរិះគន់ចំណាត់ការរបស់ប៉ូលីសរាជធានីភ្នំពេញដែលឃាត់ខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីលោកអ៊ួនឈិននិងលោកយៀងសុជាមេតាកាលពីថ្ងៃទី14ខែវិច្ឆិកានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានលោកមឿនឈានរិទ្ធមានប្រសាសន៍ថាសេរីភាពសារព័ត៌មាននៅកម្ពុជាត្រូវបានធានានៅក្នុងរដ្ឋធម្មនុញ្ញនិងអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សលោកបញ្ជាក់ថាអ្នកកសែតទាំងពីររូបបានឈប់បំពេញការងាររបស់ខ្លួនទៅហើយដូច្នេះសមត្ថកិច្ចឬតុលាការត្រូវតែដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញរដ្ឋធម្មនុញ្ញមាត្រា41ចែងថាប្រជាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការជួបជុំជាដើមមន្ត្រីអង្គការផ្នែកសិទ្ធិមនុស្សនៃសមាគមអាត6លោកសឹងសែនករណាក៏សម្ដែងការសោកស្ដាយចំពោះការឃាត់ខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបនេះដែរលោកបញ្ជាក់ថាបើមើលផ្នែករបាយការណ៍របស់មន្ត្រីនគរបាលយុតិធធនៅចម្លើយរបស់លោកអ៊ួនឈិននោះបញ្ជាក់ថាពួកគាត់គ្មានទោះកំហុសអ្វីទេលោកអះអាងថាការឃាត់ខ្លួននេះអាចតាក់ទងនឹងរឿងនយោបាយច្រើនជាងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាប្រសិនបើអ្នកទាំងពីរពុំបានប្រព្រឹត្តបទល្មើសទេប្រកាសណាស់ពួកគេនឹងមានសេរីភាពដោយធម្មតាឡើងវិញក៏ប៉ុន្តែអ្នកនាំពាក្យរូបនេះហាក់មិនប្រកាសទេហើយថាប្រសិនបើសមត្ថកិច្ចពិនិត្យទៅមានបទល្មើសនោះពួកគេនឹងត្រូវប្រឈមមុខចំពោះមុខច្បាប់លោកអ៊ួនឈិននិងលោកយៀងសុជាមេត្តាត្រូវបានក្រុមសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅស្នងការដ្ឋានក្រុងភ្នំពេញវិញនៅថ្ងៃទី15ខែវិច្ឆិកានេះបន្ទាប់ពីសមត្ថកិច្ចបានបញ្ជូនពួកគេមកពិនិត្យស្វែងរកភស្តុតាងសារជាថ្មីឡើងវិញនៅក្នុងបន្ទប់ជួលនៃសណ្ឋាគារ Maradi បាទលោកអ្នកនាងជាទីមេត្រីយើងខ្ញុំដែលធ្វើការនៅ VTV Asia សេរីមានការតក់ស្លុតនិងសោកស្ដាយជាខ្លាំងចំពោះការចាប់ខ្លួនអតីតអ្នកយកព័ត៌មាន VTV Asia សេរីទាំងពីររូបនេះអ្វីត្បិតតែលោកទាំងពីរលែងធ្វើការឲ្យអាស៊ីសេរីទៅហើយក្តីយើងខ្ញុំមានការខ្វល់ខ្វាយជាខ្លាំងចំពោះសុវត្ថិភាពរបស់លោកទាំងពីរខ្ញុំបាទចំពោះខ្លួនខ្ញុំបាទផ្ទាល់ខ្ញុំបាទមានការរំជួលចិត្តខ្លាំងណាស់អ្វីត្បិតតែខ្ញុំខ្លួនឯងផ្ទាល់តែម្ដងដែលបានទទួលពាក្យសុំលាលែងពីលោកយាងសុជាមេត្តានៅក្រៅពេលដែលការិយាល័យរបស់យើងបានបិទទ្វារភ្លាមលោកយាងសុជាមេត្តាបានដាក់ពាក្យសុំលាលែងមូលហេតុសំខាន់នៃការដាក់ពាក្យលាលែងរបស់លោកយាងសុជាមេត្តានៅពេលនោះគឺលោកធ្វើដើម្បីបំពេញចិត្តភរិយានិងឪពុករបស់លោកដែលកំពុងមានជំងឺជាទម្ងន់ហើយពួកគាត់ខ្លាចមានការធ្វើទុកបុកម្នេញទៅលើខ្លួនលោកដូច្នេះហើយបានជាលោកសុំដាក់ពាក្យឈប់ធ្វើការអ្វីត្បិតតែលោកឈប់ធ្វើការយ៉ាងណាក៏ដោយចុះទីបំផុតអាជ្ញាធរបានចាប់ខ្លួនលោកដតដែលហើយនេះជាអ្វីដែលលោកខំជៀសវាងជាទីបំផុតដើម្បីបំពេញចិត្តឪពុកលោកនិងភរិយារបស់លោកដែលបារម្ភអំពីការចាប់ខ្លួននេះហើយខ្ញុំបាទសង្ឃឹមថាអាជ្ញាធរនិងតុលាការនឹងផ្ដល់យុត្តិធម៌ជូនលោកទាំងពីរហើយនឹងផ្ដល់សេរីភាពជូនលោកនិងក្រុមគ្រួសារលោកឡើងវិញ